សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាកសិដ្ឋានមួយនៅរុស្ស៊ីឲ្យគោពាក់វ៉ែនតា VR ដើម្បីមើលវីដេអូសប្បាយសប្បាយកុំឲ្យគោ stress តប្រមល់ទៅផលិតទឹកដោះមកបានល្អរុស្ស៊ីថ្មីថ្មីនេះមានរូបភាពមួយកំពុងទទួលបានចំណាប់អារម្មណ៍យ៉ាងខ្លាំងពីអ្នកលេងបណ្ដាញសង្គមដែលវាបានបង្ហាញពីសត្វគោមួយក្បាលមានពាក់វ៉ែនតា VR យ៉ាងចម្លែកមែនទែនយ៉ាងណាក៏ដោយនេះមិនមែនជាការត្រូលលេងសើចអ្វីនោះទេសត្វគោនោះគឺបង្ចាកំពុងតែរីករាយជាមួយរូបភាពទេសភាពបែបស្រុកស្រែចេញពីវ៉ែនតា VR ដើម្បីឲ្យវាមានអារម្មណ៍ស្ងប់និងអាចផលិតទឹកដោះបានល្អប្រសើរនេះគឺជាជំហាននៃការស្រាវជ្រាវរបស់ក្រសួងកសិកម្មនិងស្បៀងអាហារនៃតំបន់មូស្គូដើម្បីសិក្សាលើការប្រមូលទឹកដោះគោស្រស់ប្រកបដោយគុណភាពជាស្ដែងក្រុមអ្នកស្រាវជ្រាវបានកំណត់សម្គាល់ក្នុងអំឡុងពេលនៃការធ្វើតេស្តដំបូងនេះថាសត្វគោដែលបានពាក់វ៉ែនតា VR មានការថយចុះនៃការថប់បារម្ភចាក់ថប់អារម្មណ៍ហើយមានអារម្មណ៍កាន់តែល្អអ្នកស្រាវជ្រាវក៏បានបន្ថែមដែរថាលទ្ធផលនេះគឺដើរតួយ៉ាងសំខាន់សម្រាប់សត្វគោក្នុងការផលិតទឹកដោះឲ្យបានច្រើននិងគុណភាពខ្ពស់មួយទៀតសម្បីតែការហៅសត្វគោទៅតាមឈ្មោះផ្ទាល់ខ្លួនរបស់ពួកវាក៏អាចជំរុញឲ្យពួកវាផលិតទឹកដោះបានល្អផងដែរយ៉ាងណាមិញលទ្ធផលនៃការសិក្សាទាំងមូលនៃការធ្វើតេស្តនឹងចេញផ្សាយឆាប់ឆាប់ហើយគណៈពេលនេះក្រសួងកសិកម្មនិងស្បៀងអាហារនៃតំបន់មូស្គូមិនទាន់បានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអធិប្បាយនោះទេចំណែកជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងកសិដ្ឋានមួយនៅរុស្ស៊ីឲ្យគោពាក់វ៉ែនតា VR ដើម្បីមើលវីដេអូសប្បាយសប្បាយកុំឲ្យគោ stress តប់ប្រមល់ទៅផលិតទឹកដោះមកបានល្អនឹងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគោរពលា